បងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះបង្ហាញបងប្អូនទាំងអស់គ្នាអំពីគំនូរផុសរូបសត្វកុករួមជាមួយនឹងស្លឹកឈូកដែលមានផ្លែនិងផ្កាធ្វើឡើងពីសំងមួយកន្លែងទៀតហើយបាទហើយរូបផុសនេះបានធ្វើឡើងនៅផ្ទះបងស្រីដែលស្ថិតនៅក្នុងបរិយាពិភពថ្មីសំរងអណ្ដែតជិតវត្តសំរងអណ្ដែតបាទសូមអរគុណទៅដល់បងស្រីម្ចាស់ផ្ទះដែលបានទទួលយកសេវាកម្មធ្វើរូបផុសនេះជាពិសេសអរគុណទៅដល់បងប្រុសដែលជាជាងធ្វើទឹកជ្រោះសពនិមិត្តដែលបានតំណាក់តំណងមកកាន់เพจខ្ញុំបាទដើម្បីធ្វើការងារនេះបាទសូមឲ្យបងមានសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចផងដែរបាទសម្រាប់បងប្អូនដែលចាប់អារម្មណ៍ខាងផ្នែកគំនូរចម្លាក់ជាពិសេសគំនូរផុសរូបកុកក៏ដូចជាភ្នំទឹកជ្រោះអាងចិញ្ចឹមត្រីដោយនៅក្នុងវីដេអូនេះសូមបងប្អូនទំនាក់ទំនងមកកាន់ Channel ឬ Page ខ្ញុំបាទដោយគ្រាន់តែ Comment ក្រោមវីដេអូនេះឆាតចូល Page ឬតាមរយៈលេខទូរស័ព្ទដែលបានដាក់នៅក្នុងវីដេអូនេះផ្ទាល់តែម្ដងបាទដើម្បីដឹងថារូបផុសរបស់យើងពេលធ្វើហើយមានរូបរាងយ៉ាងណានោះសូមបងប្អូនបន្តការទស្សនាវីដេអូនេះរហូតដល់ចប់ទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ